បាទដោយបងប្អូនបានជ្រាបបានតាមដានកន្លងមកហើយចំពោះការមកដល់នៃកីឡាករបរទេសបាទជាច្រើនជាតិសាសន៍គឺជាការបាទចាប់ផ្ដើមទឹកទី1ហើយបង្គោលក្រហមដឹមសារ៉ារបស់ខ្មែរបង្គោលគឺចាងពូឈុនមកពីសាធារណរដ្ឋប្រជាមានិតចិនបាទចាប់ផ្ដើមទឹកមួយបាទចលោប្រុងចេញទាត់មកទៅហឹងតែដឹមសារ៉ាដកថយធ្វើឲ្យចាងពូឈុនដកចិត្តដែរចូលទាត់ឆ្វេងចូលបារ៉ាមួយភ្លឹបឆ្វេងទៅវិញបើកបារ៉ាដែរឆ្វេងត្រង់ទៀតចូលគៀកបៃពីដៃថែមជើងរបស់ចាងពូឈុនអូយបាទឆ្វេងស្ដាំពីដៃពីចាងពូឈុនលោតបោះជង្គង់ហើយម្ដងទៀតចាងពូឈុនល្អម្ល៉េះល្អម្ល៉េះបាទតែដឹមសារ៉ាកំពុងតែរៀបចំក្បួនថាតើមកជ្រណាទាត់ឆ្វេងស្ទុះវាយឆ្វេងស្ដាំពីដៃទៅវិញដឹមសារ៉ាដកថយលោកម៉ែនបណ្ណាអាញាកដាលបាទគឺពិនិត្យយ៉ាងចិត្តចង់ជាទីបំផុតធាត់ក្រោមទាត់ឆ្វេងមួយទៀតរបស់សារ៉ាបាទរងជាប់ដើរចូលចាងពូជុនមិនយឺទេស្ដាំឆ្វេងពីដៃបាទបោះប្រយោលរបស់ដឹមសារ៉ាទាត់ឆ្វេងឃើញបន្តិចផុតប៉ើងសក់ទាត់ឆ្វេងសងទៅវិញរាប់បានចូលឆ្វេងពីដៃរបស់ដឹមសារ៉ា គ្រួស 1 មួយដៃពេញ2 3 4 5 6 7 8 ចាងពូជុនងើបមកឲ្យបានបន្តការប្រកួត continue បន្តការប្រកួតស្ដាប់ឆ្វេងពីដៃច្បាក់របស់សារ៉ាដៃល្អសារ៉ាឆ្វេងស្ដាប់សងវិញពីចាងពូជុនពូជុនថយតិចពូជុនថយតិចចាំមើលទាត់ឆ្វេងបុកប្រាទាត់សងទៅវិញមិនដល់ស្ដាប់ឆ្វេងបាទលើក្រោមរបស់ចាងពូជុនពូជុនធាក់ក្រោមដឹមសារ៉ាថាខិតលើតិចខិតលើតិចគៀងហើយពូជុនធាក់ចាប់ជើងបាត់ដាល់ម្ដាយដកឃ្លាថយចាងពូជុនកំពុងគិតបាទព្រោះត្រូវម្ដាយមិញមិនទាន់ប្រមូលស្មារតីបានមកគ្រប់វិញទេបាទមួយជើងរងជាប់ធាក់ថែមមួយទៀតបាទពុតខ្លីរបស់ពូជុនសារ៉ាមិនចូលគៀកទេបាទព្រោះការវាយខ្លីលបឿនរបស់កីឡាករចិននេះគឺធ្ងន់បាទធ្ងន់ទាត់ហើយទាត់ទៀតរបស់សារ៉ាបាទពូជុនប្រមូលស្មារតីបានមកវិញហើយបាទនឹងគិតបាទទាត់ក្រោមឲ្យសងមួយវិញទាត់ឆ្វេងសងបានម្ដាយបើកទៀតថយក្រោយត្បិតតែរងក៏ដោយបាទវត្តពីដៃតែសារ៉ាធាក់កាត់វត្តពីដៃបីដៃទៀតរបស់ពូជុនមិនចំទាត់ក្រោមពីសារ៉ាបាទញោច2 3 1 2អូល្អណាស់បាទពីដឹមសារ៉ាបាទពូជុនដកឃ្លាថយសារ៉ាគៀងចាប់ជើងបានផ្ទីងបំប៉ះឲ្យដួលតែម្ដងឥឡូវបន្តទាត់ឆ្វេងចាប់ជើងគៀសចេញបាទធាក់ជើងចេញអញ្ញាកដាលញែកទាត់ពេលវេលាព្រោះដៃម្ខាងទៀតនោះគឺកត់គងនឹងសវៀនពីដៃរបស់ពូជុនមិនដល់ទាត់សងពីដៃបីដៃរបស់ចងពូជុនមិនញញើតទេរបៀបវាយដៃខ្លីទី1 end of first round ទេដៃមួយបងប្អូន ប៊ូស្ត្រងគុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងចិនទឹកទី2 round 2បាទទឹកទី2សម្រាប់ការប្រកួតដឹមសារ៉ាអ្នកបដាល់គុនខ្មែរ60គីឡូក្រាមអ្នកបដាល់ចិនពូជុនបាទណែកណ្ដាប់ដៃល្អបង្គោលសជើង 1 2 3 4ដុកទ័របាទអាញាកដាកវីដៃចាប់សពគ្រប់បាទបង្គោលខៀវកណ្ដាប់ដៃញាប់ល្អប៉ុន្តែប៉ះអ្នកល្បិចគុនខ្មែរលូកផ្លាប់សពគ្រប់បាទជាមួយនេះឲ្យដៃឆ្វេងស្ដាំនេះវត្តទៅវិញហើយអត់ត្រូវដៃដួលទេប៉ុន្តែសំខាន់នេះមកជើងណែទាត់ជើងក្រោមមកជើងនេះកដៀតក្អមផ្លាប់អូយបាទចូលកដៀតក្អមលាន់ស្នប់ស្រួតបាក់ឆ្អឹងជានេះខ្ទេចខ្ទីហើយមែនទៅកន្លែងនឹងចុកយូរណាស់បាទទៅនេះបាទចុកហើយប៉ុណ្ណេះត្រូវទៅមើលអេកូទៅមើលអីណាណីវែងឆ្ងាយទេបាទមកជើងកដៀតក្អមចូលផ្លឹបប៉ុណ្ណេះលោកលាថាន់បើមិនបាក់ក៏ស្រាំដែរណាបាទបើមិនបាក់ក៏ស្រាំក៏ប្រេះដែរចុកអស់មិនដាច់ថារាប់ដល់10ទេរាប់ដល់20ក៏មិនទាន់ងើបបានស្រួល4ដែរបាទថាមិនស្រួលហ្នឹងបែកលំពេងធ្លាយលំពេងទៀតណាបាទយ៉ាងណាក៏ដោយបងប្អូនបាទសូមផ្ទះដៃលើកទឹកចិត្តដល់កីឡាករចិនចាងហ្វូឈុនទាំងអស់គ្នាបាទអរគុណ Thank you ចាងហ្វូឈុន គាត់ឲ្យយើងបាទ តាមរយៈការផ្ដួលដៃគូឲ្យសន្លប់ទៅក្នុងទឹកទី2ជ័យជំនះបានទៅលើបង្គោលក្រហមឌឹមសារ៉ា។